សូមជម្រាបសួរលោកបណ្ឌិតច័ន្ទសំណប់បាទបាទសូមជម្រាបសួរលោកសុធិរិទ្ធបាទតើហេតុអ្វីបានជាត្រូវជ្រើសយកវចនានុក្រមសម្ដេចសង្ឃរាជជួនណាតធ្វើជាគោលសម្រាប់សរសេរអក្សរខ្មែរបាទខ្ញុំសូមរំលឹកថាការដែលយើងគោរពវចនានុក្រមសម្ដេចសង្ឃរាជជួនណាតជាគោលហ្នឹងខ្ញុំថាអាចជាគោលនឹងធំណាយើងមិនមែនគោរពជាគម្ពីរប្រត្រៃបីដកអីទេយើងមិនធ្វើអញ្ចឹងទេពីព្រោះយើងយល់ឃើញថានៅក្នុងវចនានុក្រមសម្ដេចសង្ឃរាជជួនណាតហ្នឹងក៏មានកំហុសខុសឆ្គងមិនតិចដែរទេមានច្រើនដែរនិយាយនេះខ្ញុំសូមការខន្តីអភ័យទោសចំពោះអ្នកដែលមានស្វាមីភក្តិចំពោះសម្ដេចសង្ឃរាជជួនណាតជាពិសេសពីសំណាក់ព្រះភិក្ខុណាព្រះសង្ឃរាជមួយចំនួនដែលយល់ឃើញថាវចនានុក្រមសម្ដេចសង្ឃរាជជួនណាតនឹងអាចមានភាពកាលថាសុក្រិត 100% នោះតាមពិតទៅលោកបានសម្ដេចសង្ឃរាជផ្ទាល់ព្រះអង្គនឹងលោកបានដាក់នៅក្នុងនិទានកថាលោកដែរថាវចនានុក្រមរបស់លោកមិនមែនទាន់ល្អទាំងអស់នោះទេវាគ្រាន់តែជាផ្លូវលំក្រានគល់ក្រហមទេហើយអំណឹកតទៅថ្ងៃក្រោយមកទៀតនឹងបើសិនមកមានអ្នកគេចេះដឹងអ្នកប្រាជ្ញខ្មែរណាមួយគេពូកែគេចង់អ៊ុតផ្លូវក្រហមឲ្យទៅជាផ្លូវកស៊ូនឹងលោកបើកផ្លូវឲ្យទៅតាមផ្លូវនឹងអញ្ចឹងនៅក្នុងស្មារតីគោរពស្រឡាញ់ព្រះអង្គហើយដើរតាមដំណងមានរបស់ព្រះអង្គនឹងហើយទើបយើងអាចហ៊ានជជែកវែងញែកបកស្រាយហើយនឹងធ្វើការកែតម្រូវឬក៏បន្ថែមពាក្យពេចន៍ថ្មីទៅលើអ្វីដែលមាននៅក្នុងវិចារណក្រុមសម្បត្តិដោយសង្ឃរាជជួនណាត់នេះហើយខ្ញុំសូមរំលឹកថាគោរពជាគោលនឹងមានន័យថាម៉េចថាមិនមែនយើងយល់ទាំងស្រុងទេជាគោលនឹងនៅអ្វីដែលល្អយើងយល់ឃើញថាត្រឹមត្រូវហើយនៅពេលដែលមានចោទជាបញ្ហាក្នុងការប្រើប្រាស់គឺយើងត្រូវវិលត្រឡប់ទៅរកក្បួនខ្នាតសំណេរអសរទាំងឡាយដែលមាននៅក្នុងវិចារណក្រុមសម្ដេចសង្ឃរាជជួនណាត់ក៏ប៉ុន្តែការវិលទៅនេះមិនមែនវិលទៅទាំងងងឹតងងល់ទេយើងវិលទៅរកតែចំណុចត្រូវបើសិនបើយើងយល់ឃើញថាចំណុចណាមួយវាមិនសុក្រិតមិនត្រឹមត្រូវទេយើងក៏ធ្វើតាមដែរយើងនឹងជៀសវាងចេញហើយយើងបង្កើតថ្មីយើងបំពេញយើងមិនថែមដើម្បីឲ្យមានសុក្រិតភាពនេះជាលក្ខណៈមួយដែលថាយើងគោរពលោកដោយស្មារតីភក្តិដោយចិត្តស្មោះត្រង់ហើយមិនធ្វើអ្វីមួយដោយយកវិញ្ញាណក្រមនោះធ្វើជាគំពីមកបិទមុខយើងដោយយើងមិនបានរិះគិតរោគផ្លូវកណ្ដាលផ្លូវសំរុំនោះទេនេះជាការប្រើប្រាស់វិញ្ញាណក្រមដែលខ្ញុំកំណត់សន្មតហៅថាជាគោលបន្ទាប់មកទៀតយើងត្រូវធ្វើម៉េចយើងត្រូវខិតខំរួមគ្នាចងក្រងគ្នាប្រម៉ែប្រមូលគ្នាបង្កើតទៅបានទៅជាគណៈកម្មាធិការជាតិមួយអញ្ចឹងអនុសាសន៍ដែលស្នើនៅក្នុងនោះគឺដូចជាមានបោះពុំនៅក្នុងទស្សនវិស័យទី1របស់គណៈកម្មាធិការជាតិភាសាខ្មែរដែលត្រូវបានបង្កើតឡើងនៅក្នុងកំឡុងឆ្នាំ2007ហើយយោងទៅលើស្មារតីនៃសិក្ខាសាលានៅក្នុងឆ្នាំ2005អញ្ចឹងចាប់តាំងពី2007មកហ្នឹងក៏មានការបើកជាគណៈកម្មាធិការជាតិភាសាខ្មែរមួយឡើងតើគណៈកម្មការជាតិភាសាខ្មែរមានតួនាទីអ្វីខ្លះទៅបាទគណៈកម្មាធិការជាតិភាសាខ្មែរនេះមានតួនាទីស្វែងរកឯកភាពជាតិនៅក្នុងខាងផ្នែកការប្រើប្រាស់ភាសានិងសំណេរនៅក្នុងភាសាខ្មែរនេះអញ្ចឹងវាជាយន្តការថ្នាក់ជាតិមួយដ៏ធំទូលំទូលាយដែលមានអ្នកចេះដឹងនៅក្នុងគ្រប់ផ្នែកជំនាញមកពីគ្រប់ក្រសួងស្ថាប័នតាមរយៈតំណែងរបស់ខ្លួនហ្នឹងហើយមកចូលរួមជួបប្រជុំគ្នារៀងរាល់ថ្ងៃពុធរសៀលចាប់ពីម៉ោង2កន្លះរហូតដល់ម៉ោង5ហើយយើងក៏មានបង្កើតទៅជាគណៈកម្មការហើយគេហៅថាអនុគណៈកម្មការជំនាញមានរហូតដល់6
ណាហើយអញ្ចឹងយើងបានដឹកនាំការងារចងក្រងគ្នាធ្វើនេះទៅតាមអនុគណៈកម្មការទាំងអស់ហ្នឹងទៅតាមជំនាញមានតាំងពីវិស័យវិចិត្រសិល្បៈភាសាអសរសាស្ត្រអសរសិលជីវៈគីមីហ្នឹងចម្រុះគ្នាហើយហើយបានយើងមកជួបប្រជុំជជែកគ្នានៅក្នុងកិច្ចប្រជុំរួមមួយរបស់គណៈកម្មការជាតិភាសាខ្មែរនេះនៅថ្ងៃពុធនេះឯងហើយគណៈកម្មាធិការជាតិនេះក៏បានដំណើរការមកអស់រយៈពេលជាច្រើនឆ្នាំប្រហែលជា4ឆ្នាំហើយថ្មីថ្មីនេះយើងបានប្រែក្លាយគណៈកម្មាធិការជាតិភាសាខ្មែរនេះឲ្យទៅជាក្រុមប្រឹក្សាជាតិភាសាខ្មែរហើយយើងមានការកែប្រែសមាជិកភាពមួយចំនួនតូចបន្ថែមចូលទីប្រឹក្សាមួយចំនួនទៀតមកក្នុងក្រុមប្រឹក្សាជាតិភាសាខ្មែរនេះប៉ុន្តែនិរន្តរភាពនោះគឺកើតចេញតាំងពីមានគណៈកម្មាធិការជាតិភាសាខ្មែរនៅក្នុងប្រមាណឆ្នាំនោះមកម្ល៉េះ